គេឡើយយើងស្វាគមន៍ជាថ្មីបាទឡើយគូថ្មីបាទរវាងពន្លកគ្រប់ហើយនឹងយុវជនប្រាសាទបាគងបាទដូចខាងពន្លកគ្រប់គឺមានឈុតពួរក្រហមបាទហើយខាងប្រាសាទបាគងគឺមានឈុតពួរលឿងបាទខោពួរខ្មៅបាទឡើយសវិចេញពីខាងពន្លកគ្រប់បាទទីងក្អាតបាទទីសេះត្រង់សូដាចាប់ស្អាតណាមិនធឿនបាទសៃហានឡងវែងបីលើបាំងចូលក្អាតក្រោយបាទប៉ាសេបន្ទាឈើវៃយកដីល្អណាស់បាទរៀងល្អបន្តិចបាទឥឡូវបន្ទុកឲ្យបាទមួយបាទមួយបាទទស្សនាជីវបន្តទៀតបាទពីក្អាតបាទទៀកខ្សែត្រង់ចំយ៉ៃមិនធឿនប៉ះទេសៃហានឡងវែងវៃលិចល្អណាស់បាទលិចមែនទេបាទឥឡូវទស្សនាជីវបន្តទៀតបាទស្វីចេញពីធឿនបាទទីឈើវៃបុកបាំងចេញក្រៅបន្ទុកបាទគូនេះស្វិតស្វាញហើយអ្នកនរគ្នាបាទដឹងតែល្អមើលគូនេះបាទព្រោះក្រុមសិស្សអ្នកខ្លាំងខ្លាំងបាទមានសិស្សហាលងវេមានអីបាទមានធឿនមានដេវីតមានអ៊ូសិនគួយបាទមានសូដាទៀតបាទមានឌីណាទៀតកណេះគឺមិនអន់ដែរបាទទីឈើលីហួរកំពូលបាំងអីវាស្នើនៃខ្សែជាប់បាំងទៀតបាទបន្ទុកអីបាទ3ទល់នឹង1បាទបានមកវាក្អាត់ជួយយោយោស្អាតអើយយ៉ៃភ្លេចចោលទៅយ៉ៃយ៉ៃភ្លេចចោលពេញជីវិតចាញ់ក្រៅបាទបន្ទុកហើយបាទ4បាទ4ទល់នឹង1បាទអត់ដៃទេបាល់មិញបាទឥឡូវស្វាចេញពីវាសនាបាទតែមួយខាងពលុគ្រប់ចាប់ពីសិហានលងវិញសល់ធឿនមួយលើកឲ្យមិនចៃអូ3 3ម៉ែត្របាទបន្ទីឈើបាទវៃទៀងយកបាំងបាទបន្ទុកទៀតហើយបាទ5បាទ5 1បាទបន្ទុក5 1បាទឥឡូវទស្សនាជីវបន្តទៀតបាទចេញពីវាសនាទៀះស្រាស្រាតើឲ្យខូចបាល់ទេបាទតែខូចគឺពងគឺពងសៃហានឡើងវិញចូលថ្នល់លីហូបន្ទាឈើវៃល្អណាស់បាទឥឡូវពងទៀតហើយបាទ6បាទ6ទល់នឹង1បាទអ្នកទាំងអស់គ្នាបាទខាងពន្លកគ្រប់បាទឡើងនៅមុខឲ្យបាទឥឡូវស្វីចេញពីវាសនាសៃហានឡើងវិញចាប់មិនធឿនកែអោយសៃហានឡើងវិញវៃបោកបាំងបន្ទាឈើយកបានទៀតទីឈើវៃចូលស្នក់បែកទៅក្រៅអត់ហើយបាទបែកឆ្ងាយណាស់បាទឥឡូវពងទៀតហើយបាទ7-1បាទ7ទល់នឹង1បាទអ្នកទាំងអស់គ្នាបាទទៅទៀតហើយបាទម៉ែវសូដាចូលស្នក់វាសនាកែបានអត់ឆ្លងទេបាទបន្ទុក2ហើយបាទ2ហើយបាទ2 7បាទអាវិញនោះនៅតែពូអត់អមអាចាអូចេញក្រៅបាទដូចមីល្អបាទដាច់បាំងអស់លីងបាទឥឡូវពង3 7បាទមកខាងវានេះគេអើយអត់ឆ្លងទេបាទបន្ទុកបាទ4 7បាទមេរៀនងឹតអ្នកនរគ្នាបាទអត់សឹងមានពលឺថយគ្រប់គ្រាន់ទេឥឡូវសេរីចេញពីដេវីតបាទខាងសាត់បាគងអត់ឆ្លងទេដេវីតបាទឥឡូវពង8ហើយអ្នកនរគ្នាបាទអឡូសម្រាប់បច្ចេកទេសលើកទី1បាទសម្រាប់បច្ចេកទេសលើកទី1បាទឥឡូវទស្សនាជីវបន្តទៀតបាទទៅបែកបាំងបាទវិញអូលេចល្អណាស់ពីវិធីឈើបាទឥឡូវពងឲ្យ9បាទ9ទល់នឹង4បាទឥឡូវទស្សនាទាំងអស់គ្នាទៀតបាទអត់ឆ្លងទៀតបាទពងហើយបាទ10បាទ
10 tuần 4 bà. 10 tuần 4 bà. Ở thế bà chôn mục nè con. À là phong 11 bà. 11 tuần 4 bà. File. Lepong pram 11. Baik bang dia ba. Kentuk ba 12 ba 12 pram. Ba ba đây ba. Cần tục 6 12. Ba riêng ơi tan. Chênh crao ba. Cần tốc 13 ba. 13 6. Ba chụp bằng li hu ba 14 ba 14 6 lật vị chênh khang phần lô crop tới ba lên mà. À là bentuk ba 15 ba. 15 7. Tới tiếp ạ. Chụp bằng tiếp ba. 16 ba. Sumrak bachek kite leuk ti 2 ba. Sumrak bachek kite leuk ti 2. À tusna chi bonto tiếp ba. Bị thay lo nào mà xong mùi bà để viết chuộc bang với sna kẻ bang với tiệt u san cùi vây vô bang với tiệt lạch bang hai mà chôn nọn thương với tiệt bà kẻ với tiệt chôn nha bà sna vây với tiệt lịch hai bà quang hai bà ôi sọt xoài nè bà đập bẩm pơ lấy bà đập bẩm pơ tôi đang bẩm pơ bà ở nát cùi bà bằng mũi sma bay lên bà ông cầm bay bà bay bằng li hua puang bà 9 17 bà ត្រីដងរឹកបាត់ដល់ទី
៣បែកបាងបាទបាទបន្ទុកមក18ទល់នឹង9អូល្អណាស់ដេវីតបាទបីល្អលេចណាចេញពីធឿនបាទបីជ្រៀសយកដៃបាទកែបានបាល់ចូលបាទស៊ីលេបាទបាល់ចូលបាទកន្លង11បាទ11 18កែបានណាស់បាទស៊ីហើយបាទយកអត់ទាន់ទេបាទបោះបាទឥឡូវពងបាទយកបាល់លេងក្រោយយូអត់ទៅសមាជិកបន្តទៀតបាទគឺចេញពីធឿនបាទកន្លងលេខ2បាទស៊ីហើយបាទដោះចាក់បែកបាំងវាសនាទៅក្រៅទៀត19បាទ19 12បាទបាយទៅវិញញ៉ាឯមើលលេខ4ពីក្រោយញ៉ាគេកោទេលេខ5ហ្នឹងបាយអើយតែត្រូវច្រកបាទច្រកបាទដល់13ដល់13 19បាទស្អាតណាស់បងអូកែបានទៅវិញបាទអូបាល់ចូលជើងបាទចូលជើងទៅខាងគេបាទបន្ទុកបាទ14 19បាទលើឲ្យចេញក្រៅបាទបន្ទុកបាទ15 19ជាប់ទៀតបាទ16 19 16 19បន្ទុកឡាមបាទ17 19បាទតាមរះរះហើយបាទចូលឡាយអត់ឆ្លងទៀតបាទ18 19បាទ18 19បាទបែកបាំងបាទប្រឡោះឥឡូវបន្ទុក20បាទ20 20 18បាទអើបែកសែនចូលស្មាក់ទេបាទអត់ឆ្លងទេបាទឥឡូវ21បាទ21 18បាទជាប់បាំងទៀតអូខេបាទ22បាទ22 18បាទទស្សនាជីវន្តទៀតបាទអត់ឆ្លងទេបាទឆ្លងទេបាទ23បាទ23 18បាទទៅទស្សនាជីវន្តទៀតបាទស៊ីទៀតបាទ24ហើយបាទ24 24 18បាទទៀតកុំញ៉ាំគេទៅចែកទៅហើយអត់ទៅធ្វើអើយយ៉ាលេ
chỗ băng cái băng nó vinh vậy trên kia bà chơi chấm nia xích tim mũi bà cứ bàn được hàng phần lục crop bà đây là tập pháo cứ một hai trăm tôi lần đập trăm bay bà lấy trăm tôi xin là xích tim tôi có khi mà đó thì bà